ថ្ងៃនេះមកប្រាប់បងប្អូនពីការលាយសាប៊ូទេវតារបស់យើងទៅមិនចេញថ្មីហ្នឹងណាប្រាប់ពីវិធីលាយវិធីលាងឲ្យបានត្រឹមត្រូវកុំឲ្យបងប្អូនយកទៅលាងខុសបច្ចេកទេសលាងអត់បានស្អាតទេឥឡូវមកស្ដាប់ខ្ញុំទាំងអស់គ្នានេះសាប៊ូទេវតានេះខ្ញុំឧទាហរណ៍តែមកកញ្ចប់ឯងកុំឲ្យអញ្ញាអញ៉ៃច្រើនហើយសាប៊ូនេះនេះមានការណែនាំរបស់វាត្រឹមត្រូវណាបងប្អូនហើយនេះគឺជាអ្វីអ្វីគ្រប់យ៉ាងដែលខ្ញុំត្រូវយកមកលាងណាបងប្អូនហើយវិធីលាយហ្នឹងណាបងប្អូនគឺមកកញ្ចប់ហ្នឹងដាក់ទឹកបាន8លីត្រនេះមកកញ្ចប់នេះយើងចាក់វាចូលនៅក្នុងធុងពេត្រូអញ្ចឹងមកហើយចាក់ទឹក8លីត្រចូលមួយធុងនេះគឺ4លីត្រមួយធុង4លីត្រអញ្ចឹងពីរធុងហ្នឹងស្មើនឹង8លីត្រពេលយើងចាក់ទឹកពេញហើយយើងយកដៃកូរវាដូចសាប៊ូទេវតាដែលយើងបោកខោអាវណាកូរវាឲ្យបែកពពុះស្គល់អញ្ចឹងមកកុំឲ្យបែកពពុះមាត់នៅពេលដែលយើងកូរហើយយើងយកអ្វីៗគ្រប់យ៉ាងដែលយើងចង់លាងហ្នឹងដាក់ចូលត្រាំវាឲ្យលិចទៅបានស្អាតល្អឥឡូវនេះយើងផ្ទៀងម៉ោងម៉ោង2:28ចាំមើលខ្ញុំទុកប្រហែលម៉ោងបានយើងលាងបានអាធុងទូចមិញលាងរបស់ទូចទូចហើយអាធុងធំនេះលាងអ្វីអ្វីគ្រប់យ៉ាងដែលធំដាក់ទៅលិចភ្លឹបហ្មងហើយរបស់ដែលយើងត្រូវលាងគឺមានប៉ុណ្នេះមានច្រាលដល់ធ្មេញអាចដៃដោះឆ្នាំងខៀវខៀវសសហ្នឹងហើយវីដេអូនេះអត់មានកាត់តអូលាងស្អាតទេបានយកដាក់ត្រាំធ្វើឯងលើកមកឃើញស្អាតអញ្ចឹងអីណាអត់មានទេបងប្អូនអើយគឺវាស្អាតអញ្ចឹងស្រាប់ស្បត់ឲ្យផ្ទះបាញ់ងាប់ហើយយើងលើកមកវាមិនស្អាត100%ហ្មងទេគឺយើងជួយដុសថែមកន្លែងណាកលុកកលៀតដែលវាមិនទាន់ស្អាតកន្លែងណារៀងចៀតយើងយកច្រាដល់ធ្មេញមកកន្លែងណារៀងតលាយយើងយកអាចដៃខៀវខៀវនេះជួយដុសអញ្ចឹងមកនេះមិនមែនគ្រាន់តែយើងត្រាំហើយយើងលើកមកយកទៅបាញ់ទឹកងងមកស្អាតទេណាបងប្អូនអត់ទេយើងត្រូវតែជួយដុសក្អែលវាថែមវាបន្តិចបន្តួចទៀតបានស្អាតល្អបើយើងអត់ជួយដុសក្អែលវាទេគឺអត់សូវស្អាតទេព្រោះអីអានេះយើងត្រាំអត់ដល់មួយយប់ទេយើងត្រាំខ្ទង់ប្រហែលជា2ម៉ោងហើយបើយើងត្រាំបានខ្ទង់តែប្រហែលជា1ម៉ោងឬក៏2ម៉ោងកន្លះម៉ោងអីទេគឺយើងលើកមកគឺជួយដុសអញ្ចឹងអត់មានលើកមកបាញ់ទឹកហ្មងទេប្រយ័ត្នខាត់លុយអាហ្នឹងប្រាប់បងប្អូនណាហើយមិនលក់ចេះតែលក់ចង់បានតលុយទេមកកញ្ចប់ចំណេញមករៀលហ្នឹងឲ្យបងប្អូនជេរដាក់បតាសាងាប់មិនកើតមុនហ្នឹងខ្ញុំត្រាំម៉ោង2:28ឥឡូវម៉ោង4:21ខ្ទង់ប្រហែលជា2 7 2ម៉ោងហើយដែលខ្ញុំត្រាំនេះហើយមូលហេតុអីបានយើងត្រូវជួយដុសដោយសារតែសាប៊ូហ្នឹងវាមិនស៊ីដល់ដេរ៉ាស៊ីដល់ដៃស៊ីដល់អ្វីអ្វីគ្រប់យ៉ាងដែលធ្វើឲ្យខូចសាច់ថ្នាំខូចសាច់ដែកទេបើបងប្អូនចង់បានសាប៊ូត្រាំហើយលើកមកបាញ់ទឹកស្អាតហ្មងគឺវាកាត់ខ្លាំងណាស់វាមិនត្រឹមតែកាត់ខ្លាំងទេធ្វើឲ្យខូចក្បាលកន្លះខូចអ្វីអ្វីដែលយើងត្រូវលាងនឹងទៀតហើយស្អាតបានតាមមួយរយៈយ៉ាងច្រើនកន្លះថ្ងៃមួយថ្ងៃអីគឺឡើងខ្មៅវិញហើយបងប្អូនធ្លាប់លាងបងប្អូនដឹងហើយចំណែកឯសាប៊ូទេវតារបស់ខ្ញុំនេះលើកមកគឺត្រូវជួយដុសអញ្ចឹងដោយសារតែអីដោយសារតែយើងជួយដុសអញ្ចឹងគឺវាសហើយតែសប៉ុណ្ណេះហើយប៉ុណ្ណេះសមកជីវិតអត់មានខ្មៅអត់មានអីអាញ៉ែអាញ៉ៃទេហើយទឹកសាប៊ូដែលយើងនៅសល់ហ្នឹងកុំបោះចោលណាគ្របទុកឲ្យស្រួលទុកលាងរបស់របរអ្វីអ្វីគ្រប់យ៉ាងថ្ងៃក្រោយទៀតហើយសាប៊ូនេះកំចាត់ខ្លាំងបំផុតគឺប្រេងម៉ាស៊ីនហ្នឹងហ្មងបើសិនជាដីក្រហមតឲ្យយើងជួយដុសរៀងខ្លាំងថែមទៀតបានស្អាតគឺវាផ្ដោតសំខាន់លើតែប្រេងម៉ាស៊ីនដែលខ្មៅខ្មៅនៅក្នុងម៉ាស៊ីនទេបើសិនជាមិនទាន់ត្រូវការទិញទេ follow page និង share ម្នាក់មួយទុកថ្ងៃក្រោយចង់ទិញស្រួលរក page ខ្ញុំអរគុណច្រើន។